បាល់ខ្ញាវីដេអូស្ដែងប្រលឹងជនរងគ្រោះចូលសន្ធិដ្ឋមិត្តភ័ក្ដិត្រហោយំដើម្បីសុំមួយនេះបងប្អូនជាទីគោរពរាប់អានបើពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវនៃវិញ្ញាណចូលសន្ធិដ្ឋបើខ្លាចទៅជារឿងមួយដែលកំពុងតែបើផ្ទុះក៏ក្រើកខ្លាំងនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមដែលនៅពេលថ្មីថ្មីនេះតាមអប័យជំនឿបើរបស់ខ្មែរយើងការដែលវិញ្ញាណចូលសន្ធិដ្ឋបើទៅលើនរណាម្នាក់ដើម្បីប្រាប់អំពីរឿងរ៉ាវមួយចំនួនដែលកើតឡើងបើមកលើខ្លួនដែលខ្លាចទៅជារឿងដែលអាចកំបាំងហើយកំពុងតែបើមានការងឿងឆ្ងល់យ៉ាងខ្លាំងមិនត្រឹមតែប៉ុណ្ណោះយើងងាកមកមើលយុវជនមួយរូបដែលទើបតែស្លាប់នៅពេលថ្មីថ្មីនេះបានដែលត្រូវបានគេសម្លាប់ហើយយុវជនខាងលើនេះបានចូលសន្ធិដ្ឋទៅលើមិត្តភ័ក្ដិនារីម្នាក់ដែលជាមិត្តភ័ក្ដិរបស់ខ្លួនហើយបញ្ជាក់ប្រាប់បើអំពីរឿងជនដៃដល់បើឈានទៅដល់នៃការកាប់ខ្លួននោះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តជាច្រើនប្រកាសជាជ្រាបហើយថាកាលពីពេលថ្មីថ្មីកន្លងទៅនេះមានហេតុការណ៍បើកាប់គ្នាមួយដោយមានជនល្មើសមួយក្រុមបានប្រើដាវបើកាប់ទៅលើជនរងគ្រោះម្នាក់បណ្ដាលឲ្យបាត់បង់ជីវិតក្រោយពេលដែលបញ្ជូនទៅកាន់មន្ទីរពេទ្យហេតុការណ៍នេះបានកើតឡើងកាលពីវេលាថ្ងៃទី21ខែមករាឆ្នាំ2021វេលាម៉ោង 20:30 នាទីនៅតាមបណ្ដោយផ្លូវជាតិលេខ6ស្ថិតនៅក្នុងភូមិចំបក់មាសសង្កាត់បាខែងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញដោយឡែកជនរងគ្រោះឈ្មោះសៅពិសិដ្ឋភេទប្រុសអាយុ20ឆ្នាំបើជនជាតិខ្មែរជាសិស្សថ្នាក់ទី12នៃវិទ្យាល័យបឹងកេងកងមានទីលំនៅនៅក្នុងបរិយសេរីមង្គលបើសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលរងរបួសក្បាលបើជាទម្ងន់បណ្ដាលឲ្យបាត់បង់ជីវិតក្រោយបញ្ជូនទៅកាន់មន្ទីរពេទ្យកាឡាម៉ែនចំណែកឯបាសាសបក៏បានយកទៅធ្វើបុណ្យទៅតាមប្រពៃណីនៅគេហដ្ឋានបើជន់រងគ្រោះផងដែរគណៈពេទ្យដែលធ្វើបុណ្យរួចស្រាប់តែបើប្រលឹងជន់រងគ្រោះបានចូលសន្ធិដ្ឋនៅក្នុងខ្លួនក្មេងស្រីម្នាក់ដែលពោលពាក្យបាទសុំទោសទៅកាន់ឪពុកម្ដាយរបស់ខ្លួនដោយស្រែកផងទួញយំផងដោយលើកឡើងថាកូនសុំទោសកូនសុំទោសតែកូនមិនបានស្ដាប់សម្ដីប៉ាម៉ាក់ហើយគេមកយកកូនបាទទៅហើយកូនបាទមិនចង់ទៅទេប៉ាអើយបាទជួយកូនផងពួកវាមកធ្វើបាបកូនបាទកូនអត់ស្គាល់ពួកវាទេនៅក្នុងការលើកឡើងនេះស្រាប់តែក្មេងស្រីនោះបាទបានសន្លប់បាត់ស្មារតីភ្លាមៗតែម្ដងចឹងណាមិញគូបញ្ជាក់ផងដែរថាមូលហេតុនៃការបង្កើតខ្លាចទៅជាអំពើហិង្សាឈានទៅដល់នៃការកាប់គ្នានេះបានបាទតាមចម្លើយសារភាពរបស់ជនដៃដល់ដែលមានឈ្មោះថាហ៊ុនណារៈបាទបានសារភាពថាខ្លួនគេពិតជាបានកាប់ទៅលើជនរងគ្រោះឈ្មោះសៅពិសានបាទប្រកាសមែនដោយសារតែការយល់ច្រឡំថាជាក្រុមដែលកាប់ខ្លួនកាលពីថ្ងៃមុនបច្ចុប្បន្នជនសង្ស័យទាំង7នាក់ដែលបង្កហេតុត្រូវបានឃុំខ្លួនបណ្ដោះអាសន្ននៅអធិការនគរបាលខណ្ឌជ្រោយចង្វាដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបូងរាជធានីភ្នំពេញបាទចាត់ការបន្តទៅតាមនីតិវិធីហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលនេះពិតជាសោកស្ដាយមែនទែនបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like